the crowds in the shapes in the clouds. I don't see nobody but you. In my rose tinted dreams, sprinkle silk on my sheets. I don't see nobody but you. Girl, you got me hooked onto something. Who could say that they saw us coming? អូខេអ្នកគ្នាបើសិនជាយើងមើលទេសភាពមួយផ្លេតគឺដូចនៅប្រទេសគេអញ្ចឹងប៉ុន្តែគឺមិនមែនតែទីនេះគឺសច្ចៈជាមជ្ឈមណ្ឌលបណ្ដាសិប្បកម្មកម្ពុជាដែលស្ថិតនៅក្នុងខេត្តសៀមរាបផ្ទាល់តែម្ដង In the shapes in the clouds, I don't see nobody but you. ដែលសិប្បកម្មនៅទីនោះគឺមានជាប្រភេទវិញ្ញាណភ័ណ្ឌចម្លាក់ឈើចម្លាក់ថ្មចម្លាក់ស្បែកគោគំនូហើយនិងម្រ័ក្សណ៍ខ្មុតផងដែរហើយរួមទាំងសិប្បកម្មផ្សេងៗទៀតផងដែរអូខេអ្នកគ្នាដោយសារពេលដែលខ្ញុំទៅគឺជាពេលដែលពួកគាត់សម្រាប់អញ្ចឹងគឺខ្ញុំបានសុំគាត់ដើម្បីធ្វើការបង្ហាញនៅកន្លែងនីមួយៗទេបើសិនជាអ្នកចង់ដឹងព័ត៌មានបន្ថែមអ្នកគ្នាអាចចូលទៅកាន់ page របស់សច្ចៈឬក៏មកទទួលបទពិសោធន៍ផ្ទាល់នៅទីនោះតែម្ដង មិនត្រឹមតែជាកន្លែងសិប្បកម្មប៉ុណ្ណឹងទេបើនិយាយពីទេសភាពហើយនៅបរិយាកាសវិញគឺអេមែនទេអ្នកគ្នាសម្រាប់អ្នកគ្នាដែលចូលចិត្តដើរលេងថតរូបអីចឹងណាដោយសារនៅទីនោះគឺមានតាំងស្អាតៗច្រើនដើម្បីយើងផ្តិតយកទេសភាពអីចឹងណា Got me hooked onto something. Who could say that they saw us coming? Tell me, do you feel that love? Spend the summer of a lifetime with me. Let me take you to the place of your dreams. Tell me. បាទមួយវិញទៀតគឺទីនោះគឺមានជាប្រភេទអាហារកាហ្វេដែលឲ្យយើងអង្គុយញ៉ាំកាហ្វេបណ្ដើរធ្វើឲ្យសែនបណ្ដើរនៅក្រោមចំហាយទឹកបែបតិចជាអីចឹងណា I don't see nobody but you. In my rose tinted dreams, sprinkle silk on my sheets. I don't see nobody but you. Girl, you got me hooked onto something. Who could say that they saw us coming? Tell me, do you feel that love? Spend the summer of a lifetime with me. បាទនេះសម្រាប់ទីតាំងគឺស្រួលរកតែដោយនៅគ្នាគ្រាន់តែជិះពីរង្វង់មុខផ្សារចាស់មកហើយបាត់ចូលតាមផ្លូវ BBU មកហើយហ្នឹងហើយបន្ទាប់ពីមកដល់សាលា BBU នេះគ្នាគ្រាន់តែបន្តដំណើរប្រហែលជា300-400 ម៉ែត្រទៀតមកហើយមានសាលា Global ក៏ដូចជាភោជនីយដ្ឋានសម្ភារថ្មីទីតាំងគឺនៅទល់មុខសម្ភារថ្មីតែម្ដង